ខ្ញុំសូមបញ្ជាក់ផងដែរអំពីផលប៉ះពាល់ព្រោះបងប្អូនប្រជាជនលោកពេញបរំណាថាយើងមិនទាន់បានទូទាត់សងគាត់អីសូមជម្រាបថារៀបតើបានមិនទាន់យកដីកន្លែងណៅ1ម៉ែត្រនៅឡើយទេអត់ទាន់ទៅសុទ្ធកំពុងតែត្រាសេកន្លែងណៅចប់ហើយវាយបកូលហើយទើបអនុប្រធានទី1នៃក្រមប្រសាអភិវឌ្ឍកម្ពុជាលោកសុនចន្ទថុលស្នើឲ្យពលរដ្ឋដែលរងផលប៉ះពាល់ពីគម្រោងប្រៃជីកហ្វូណនដែលមានលំនៅឋានប្រមាណ71,600ខ្នងនិងដីទំហំ700ហិកតាព្រមទាំងដីចំការទំហំ2,600ហិកតានោះសូមកុំឲ្យជឿតាមពាក្យញុះញង់ដែលថារដ្ឋាភិបាលនឹងយកដីធ្លីរបស់ពលរដ្ឋដោយមិនបង់សំណងព្រោះក្រមការងារកំពុងរៀបចំពង្រៀងនិងនីតិវិធីដើម្បីដោះស្រាយជូនពលរដ្ឋហើយលោកសុនចន្ទថុលបានប្រាប់ក្រុមអ្នកសារព័ត៌មានក្នុងស្រុកថាសូមពលរដ្ឋទាំងអស់កុំជឿនិងបង់ប្រាក់ទៅឲ្យជនទុច្ចរិតជាធ្នូទៅនឹងការទទួលបានការងារជាអ្នកបើកគ្រឿងចក្រក្នុងគម្រោងប្រជិកនេះព្រោះសកម្មភាពជីកប្រែកមិនទាន់ចាប់ផ្ដើមនៅឡើយទេលោកថាការដ្ឋានបានបើកហើយក៏ប៉ុន្តែកំពុងតែដោះស្រាយផលប៉ះពាល់ជាមុនសិនលោកសុនចន្ទថុលអះអាងថារដ្ឋនៅមិនទាន់បានប៉ះពាល់ដីរបស់ពលរដ្ឋ1ម៉ែត្រណានៅឡើយទេនៅក្នុងគម្រោងប្រជិកហ្វូណននេះលោកថារដ្ឋកំពុងតែធ្វើពង្រៀងនិងវាយបង្គោលរួចហើយទើបក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលជាស្នាធិការរបស់រដ្ឋាភិបាលនឹងទៅដោះស្រាយអំពីផលប៉ះពាល់ទាំងអស់នោះពលរដ្ឋដែលរស់នៅក្បែរគម្រោងប្រជិកហ្វូណននៅក្នុងស្រុកគៀនស្វាយខេត្តកណ្ដាលបានអះអាងថាពួកគេពុំទាន់ទទួលបានព័ត៌មានជាក់លាក់ស្ដីពីដំណោះស្រាយសំណងដល់អ្នកដែលរងនៅផលប៉ះពាល់ពីគម្រោងនេះនៅឡើយទេទន្ទឹមនឹងគ្នានេះក៏មានអ្នកខ្លះក៏កំពុងតែបារម្ភអំពីការបណ្ដេញចេញដោយទទួលបានសំណងមិនសមរម្យទោះបីរដ្ឋាភិបាលបានធានាពីការផ្ដល់សំណងសមរម្យដល់ពលរដ្ឋដែលរងផលប៉ះពាល់ពីគម្រោងអភិវឌ្ឍន៍នេះក៏ដោយក្តីអ្នកខ្លាំមើលនយោបាយនិងសង្គមលោកសង្សានករណាបានឲ្យដឹងថាលោកទទួលឲ្យរដ្ឋាភិបាលដោះស្រាយជូនពលរដ្ឋរងគ្រោះដោយដំណាភៀបពីព្រោះគម្រោងប្រជិកហ្វូណននេះនឹងធ្វើឲ្យប៉ះពាល់ដល់ជីវភាពរស់នៅរបស់ពួកគេយ៉ាងធ្ងន់ធ្ងរលោកថាអាជ្ញាធរចេះតែអះអាងថានឹងមិនធ្វើឲ្យប៉ះពាល់ដល់ពលរដ្ឋប៉ុន្តែរហូតមកទល់នឹងពេលបច្ចុប្បន្នរដ្ឋាភិបាលពុំទាន់មានដំណោះស្រាយណាមួយសម្រាប់ពលរដ្ឋដែលរងនៅផលប៉ះពាល់នោះនៅឡើយទេគម្រោងប្រជិកហ្វូណនដែលចូលត្រូវបានបើកការដ្ឋានសាងសង់នៅថ្ងៃទី5ខែសីហានៅចំណុចមាត់ព្រៃតាកែវស្ថិតនៅក្នុងភូមិព្រៃតាកែវឃុំសំរោងធំស្រុកគៀនស្វាយខេត្តកណ្ដាលព្រៃជីកនេះមានប្រវែង180គីឡូម៉ែត្រផ្ដើមចេញពីព្រៃជីកតាកែវនៃទន្លេមេគង្គឆ្លងកាត់ព្រៃតាឯកនៃទន្លេបាសាក់រួចចូលតាមព្រៃតាហ៊ីងនៃទន្លេបាសាក់ស្រុកកោះធំនៅបន្តរហូតដល់សមុទ្រខេត្តកែបគម្រោងនេះគ្រោងនឹងចំណាយថវិកា1,700លានដុល្លារនិងប្រើពេលសាងសង់4ឆ្នាំ